ៅជាជ្រះថ្លាក៏គេបង្កើតឲ្យមានកម្មវិធីទេសនាមហាជាតិទេសនាទូជាតិទល់អស់ថ្ងៃនឹងទៅនឹងបានតតប៉ុន្តែការបូននៃការបញ្ចុះទុកក្នុងដីនៃសាតតជនជាតិខ្មែរយើងសពថ្ងៃមានការប្រែប្រួលមកអញ្ចឹងគឺបញ្ចុះទុកមិនប្រាថ្នាឲ្យតតព្រះរាជាទេដល់កូនចៅវិធូជាមានលុយមានកាក់គេកោះគេលើមាននឹងឡើងវិញយកមកបូជាទុកដាក់តាមស្រួលវិញតែអញ្ចឹងក៏វាមកបែបអញ្ចឹងទៅញោមណាឯបែបទី4ការបូជាដោយការថ្វាយប្រភ្លើងគឺព្រះអាទិត្យបើនិយាយងាយស្ដាប់ជាងថាដុតហើយបូជាដោយប្រភ្លើងហ្នឹងគេធ្វើតាមលំនាំស្ដេចចាស់និងតាមលំនាំព្រះពុទ្ធបងព្រះនិព្វានទៅនោះគេបូជាប្រកបព្រះអង្គដោយប្រភ្លើងដែរអង្ការពីមិនទាន់ព្រះនិព្វានហ្នឹងតាមវគ្គចេះទៅទួអានន្តនៃជាដើមបងហើយដល់ទៅពេលព្រះអង្គព្រះនិព្វានទៅប្រកបព្រះអង្គពីចាត់ចែងយ៉ាងម៉េចទៅបងថាអង្គកំបាច់ខ្វល់គង់តែមានគេណែមានសធាគេចាត់ចែងទេគេចេះតែចង់ដឹងគេចាត់ចែងយ៉ាងម៉េចទៅព្រះអង្គគេចាត់ចែងដូចស្ដេចចាស់អញ្ចឹងហើយស្ដេចចាស់ហ្នឹងម៉េចគេរុំដោយកណាត់ប្រាប់រយជន់លៀបដោយព្រេងក្អោបអីអញ្ចឹងមកព្រះអង្គក៏សម្ដែងប្រាប់ដល់តែព្រះអង្គចូលព្រះនិព្វានមែនទៅហ្នឹងញោមគេប្រងលើកតបហ្នឹងហែចេញពីនគរទៅទិសខាងត្បូងប៉ុន្តែលើកមិនទៅតោះប្រងលើកទៅត្បូងទៅបូជាហ្នឹងលើកមិនទៅតោះដល់អញ្ចឹងហើយបានទួទៅព្រះមហាកសបៈអំបញ្ញមិញនេះបានប្រកាសសបៈថាទេវតាចុះឲ្យហែទៅជើងហែទៅជើងទៅរួចចូលទៅជើងមកវិញមកដល់កណ្ដាលនគរចេញទៅឯកោបូជាឯកោតែនោះបានគេធ្វើតាមទៅគេបូជាថ្វាយដោយប្រភ្លើងគេតម្កល់ទុកតែ7ថ្ងៃនេះញោមបូជានៅពីខាងកើតទីក្រុងភពចនារាហ្នឹងអញ្ចឹងយើងនាំគ្នាធ្វើពិធីថ្វាយប្រភ្លើងហ្នឹងតាមប៉ុន្តែដោយសារយើងគោរពលោកគ្រូអាចារ្យយើងតែងតែតម្កល់ទុករយៈពេលវែងពេលខ្លីទៅតាមលទ្ធភាពឥឡូវពិធីទុកសពមាន4របៀបបកស្រាយសង្ខេបជូនញាតិញោមជាពុទ្ធបរិស័ទប៉ុណ្ណេះយើងនិយាយពីប្រសពក្នុងថ្ងៃនេះមិនមែនប្រសពធម្មតាទេគឺជាព្រះគ្រូចារតិការហើយជាគ្រូរបស់យើងទៀតហើយជាប្រសពទៀតយើងអាចមានផ្លូវ2-3យ៉ាងនោះផ្លូវមួយបើយើងចាត់ទុកជាសង្ឃរតនៈនេះឈ្មោះថាយើងថ្វាយបង្គំទៅខាងលើហើយបើយើងចាត់ទុកជាគ្រូរបស់យើងទៅថ្វាយបង្គំទៅខាងត្បូងព្រោះទៅខាងត្បូងហ្នឹងជាទិសគ្រូអាចារ្យពុទ្ធបរិស័ទទាំងឡាយមិនបានថាជាគ្រូអាចារ្យអ្នកណាដែលព្រៀនបដៅញាតញោមសូមបីតែមួយម៉ាត់ញោមមកខំធ្វើអំពើល្អញោមមកខំរក្សាសិលតែប៉ុណ្ណឹងខ្លាចជាគ្រូយើងមួយជីវិតអញ្ចឹងយើងទាំងអស់គ្នាជាកូនសិស្សរបស់លោកហើយកុំមានមតិប្រកាន់ថាទេលោកមិនមែនញាតអីជាមួយអញមិនមែនជាប់សាច់ឈាមអីជាមួយអញផងអត់ទេញោមកុំយល់ថាអីលោកគេមានកូនចៅលោកទៅខ្លួនណាញាតិបងលោកក៏មានហើយលោកនឹងវត្តនឹងក៏មានអញគ្មានជាប់ខ្សែអីជាមួយលោកអញបាច់ទៅអត់ទេរឿងក្រហមរឿងបព្វចិត្តក៏ដោយទាំងអស់ហ្នឹងគេថាជាពុទ្ធបរិស័ទហើយពុទ្ធបរិស័ទចេញពីក្រហមមកគេហៅតែចេញចាក់ផ្ទះចេញចាក់តកូលលែងជាញាតិរបស់ញោមណាហើយគឺជាញាតិរបស់ពុទ្ធសាសនាជាតាវៈបងយើងហើយបើយើងជាក្រហមញោមប្រុសញោមស្រីឧបាសកឧបាសិកាហ្នឹងយើងជាប្អូនហើយប្រគុណម្ចាស់ជាសាវកបងយើងណាអត់មានប្រកាន់ញាតិមិត្តសាច់តាលោហិតអីទេគឺប្រកាន់ញាតិរបស់បាសនាយើងទាំងអស់គ្នាជាបងប្អូនប្រកាន់នឹងគ្នាដែលមានអង្គតែមួយគឺប្រពន្ធហើយចឹងព្រៀបដូចបងប្អូនប្រកាន់តែចឹងហើយម្យ៉ាងទៀតលោកគ្រប់ឲ្យអាវាសដឹកនាំឲ្យសរណៈគុំឲ្យតើយើងចាត់ទុកថាជាគ្រូហើយចឹងយើងត្រូវគោរពគុណគ្រូសូមបញ្ជាក់ថាបើណាណារមើលគុណគ្រូទឹកដីសុខប្រហែលជាមិនបានយូរទេញោម
សេចក្តីវិនិច្ឆ័យនឹងការឆាបឲ្យអ្នករមើលគុណគ្រូវិនិច្ឆ័យតាន់ភ្នែកណាអីចឹងយើងគោរពគុណគ្រូទាំងអស់គ្នាពាក្យថាគ្រូនេះជាតាបាលីគេហៅថាអាចារ្យអាចារ្យហ្នឹងគ្រូមាន4យ៉ាងយល់ទី1បព្វជាចាអាចារ្យគាត់ទៅឲ្យគេសាលោកមានអ្នកថាជាឧបជាប្រពន្ធយើងនឹងក៏ឈ្មោះថាជាគ្រូយើងដែរហើយបណ្ដាជាប្រពន្ធជាឧបជាប្រចាំត្រង់សម្រាប់តងទៀតគ្រូបណ្ដាជាប្រពន្ធគ្រប់អង្គនៅកន្លែងហ្នឹងទៀតយល់តមួយទៀតគេហៅថាឧបសម្បទាចាអ្នកណាសោតអ្នកណាឲ្យឧបសម្បទាដល់កូនល្បត់អត់ទៅជាភិក្ខុអ្នកហ្នឹងក៏ជាគ្រូយើងអស់មួយជីវិតហើយចាស់ពីដើមហ្នឹងគោរពណាស់នៅលោកក៏គោរពឲ្យដឹកទៅវិញតែតាមជួយជួសត្រែជួចំការច្បាស់សំណាំក្នុងជីវិតទៅទៀតណែខ្ញុំចាត់គេគោរពគ្រូចឹងហើយចំណែកខាងគ្រូមួយទៀតខ្ញុំឲ្យឈ្មោះថាធម្មាចារ្យលោកណាទេសនាលោកណាដឹកនាំយើងឲ្យប្រព្រឹត្តល្អឈ្មោះថាជាគ្រូធម្មាចារ្យជាគ្រូរបស់យើងមួយដែរមួយទៀតឈ្មោះថាឧទ្ទេសាចារ្យអ្នកបង្ហាត់បង្រៀនព្រៀនបដាលដូចជាលោកគ្រូក្នុងសាលារៀននឹងក៏គ្រូយើងមួយជីវិតដែរហើយបើអ្នកណាផ្លេចគុណគ្រូនឹងអត់បានទេនឹងវិនិច្ឆ័យគ្រូនេះបើតាមពុទ្ធសាសនាឬក៏បុរាណនិទានមកគេឲ្យតម្លៃថាជាមេត្តាទី2មានបាសនាបុរាណគេទួថាម្ដាយឪពុកលោកទឹកហើយនឹងលោកគ្រូលោកទឹកគេឲ្យត្រង់អ្នកណាមុនណែយោបើតាមចម្លើយគេគេថាឲ្យត្រង់គ្រូមុនពីព្រោះគ្រូនឹងហើយជាអ្នកបើកផ្លូវបើគ្រូពីដើមអាចចេះដល់មុនដល់គុណអាចជុំអាចជួយដល់ឪពុកដល់ម្ដាយបានហើយបើយើងថាឆ្លោយថាម្ដាយមុនក៏ត្រូវដែរបើតែចម្លោយបរាគេថាខុសអត់គេឲ្យចម្លងគ្រូមុនពីព្រោះគ្រូនឹងហើយជាអ្នកអាចជួយដល់ម្ដាយដល់ឪពុកយើងនិងខ្លួនយើងបានហើយបើប៉ុន្តែយើងទៅត្រង់ម្ដាយយើងកើតស្លាប់ទាំងម្ដាយឪពុកស្លាប់ទាំងគ្រូទៅទៀតខ្លួនយើងនឹងក៏ស្លាប់ខ្លួនឯងទៀតណែបានជាថាគ្រូនឹងមានគុណធម៌ពិសេសប្រភេទហ្នឹងតោះថ្ងៃគេមិនទៅអើពើពីរឿងគ្រូប្រមាណទេបើពួរឲ្យចឹងទៅបានទៅប្រកបទាំងថ្ងៃពួរនឹងឲ្យលែងគិតគ្រូលែងគិតតាគ្រូខ្លះក៏មនុស្សនីដល់តាខ្លះក៏មនុស្សនីដល់គ្រូអាហ្នឹងក៏វាផ្លាច់ផ្សេងមិនមែនជាពុទ្ធសាសនាទេពុទ្ធសាសនាគេគោរពគ្នាដូចញាតិញោមមកគោរពអញ្ចឹងលោកមានគុណធម៌របស់លោកនឹងឯង7យ៉ាងដែលលះលៀមទុកតបថ្ងៃគេមិនទៅនឹកនីដល់គុណធម៌ទី1គេហៅថាបេយោគុណធម៌ទី2ថាគរុទី3ថាភាវៈនិយោទី4ថាវត្តាទី5ថាវចនៈកម្មោទី6ថាកម្មភិរង្កតង្កតាទី7ថាយោអត្ថានេះនិយោជាតិគុណធម៌ទាំង7យ៉ាងនេះនឹងអធិប្បាយខ្លីៗជូនញាតិញោមជាមើលគុណធម៌គូយ៉ាងម៉េចទី1បេយោជាទីស្រឡាញ់របស់សាសគួរសាសស្រឡាញ់ញាតិញោមឲ្យខិតខំបង្ហាត់បង្រៀនព្រៀនបដៅកូនគេមិនងាយស្រួលទេញោមមានកូនខ្លួនឯង2-3នាក់ដែលកើតពីសាច់ខ្លួនឯងផ្ទាល់ហ្នឹងនៅទឹកភ្នែកតែនិយាយមិនស្ដាប់និយាយមិនបានហើយចូលតែមកប្រគុណម្ចាស់ទៅយកកូនគេអស់ហើយយកមកបង្ហាត់បង្រៀនព្រៀនបដៅតែងាយស្រួលអីបដៅញោមមិនមិនចឹងតែនិយាយមិនស្រួលវារត់ចោលវត្តរត់ចោលសាលាបាត់អស់ហើយបើម៉ែឲ្យគេខ្លះគេមិនស្ដាប់ផងចឹងបច្ច័យប្រទេសលួងរបស់គ្រូនឹងខំណាស់បង្ហាត់បង្រៀនព្រៀនបដៅនោះលោកចាស់ចាស់ពីដើមយកកូនមកផ្ញើលោកគ្រូថាលោកគ្រូខ្ញុំកណាតង់តែភ្នែកហើយនឹងចាំងឯងបាច់ជាមិនប្រកេនតែក្តីនេះគេដាក់បលក្នាថាភ្នែកហ្នឹងជាសាបុរាណគេថាអនាគតធ្វើមិនឲ្យក្មេងហ្នឹងឲ្យអនាគតរុងរឿងព្រោះក្នុងកថាមានតែថានៅឯភ្នែកនៅឯភ្នែកហ្នឹងនៅពេលខាងមុខហើយហើយតង់តែភ្នែកហើយនឹងចាំងហ្នឹងឆ្អឹងហ្នឹងក៏ក្រុងប្រទេសជាតិក៏ក្រុងគ្រួសារក៏ក្រុងសាសនាធ្វើមិនឲ្យចកូនហ្នឹងតទៅមុខទៅវារឹងបាំងចង់និយាយសាសនាថាចេះពុទ្ធបរិស័ទទាំងឡាយញាតិញោមធ្លាប់ដឹងលោកគ្រូបង្ហាត់បង្រៀនចឹងយើងគួរស្រឡាញ់លោកគ្រូណាស់គុណធម៌ទី2គេហៅថាគរុ
លោកគួរគោរពយើងគួរគោរពលោកគ្រូរបស់យើងដែលមានគុណធម៌ខ្ពង់ខ្ពស់គួរអ្នកតន្ត្រីគូសាត់ខ្លួនឯងនឹងគោរពអាចចំណាយខាងទី3ហើយទៅវាវនិយោគួរតតាលោកគ្រូយើងដែលលោកគ្រូខ្លះគាត់ចាស់គាត់ជារាហើយសុខចិត្តមានចំណេះអីមកបង្ហាត់បង្រៀនដល់សោះព្រៀងបដៅដល់សោះណាខ្លួនឯងនោះបបាក់រឿងធ្វើត្រៃចំការច្បាស់ដំណាំណាជំងឺតម្កាត់សុខភាពមិនស្រួលហើយសុខចិត្តកោតកោតបង្ហាត់បង្រៀនសោះដើម្បីឲ្យសោះចេះគុណធម៌ទី4លោកថាបតាលោកពូលពាកព្រៀងបដៅដល់សោះទូទៅមិនរឿងមកញាតិញោមចាំមើលណាសម័យកាលប្រទេសកម្ពុជាយើងពីដើមដែលវិស័យអប់រំមិនទាន់មាននោះតើវិស័យអប់រំសំខាន់នៅឯណាគឺនៅនឹងវត្តអារាមចំនួនលោកតាលោកតាទាន់ហើយពួកពីដើមរៀននៅហូពុទ្ធាយោសិទ្ធិនោះមានតែលោកហើយដែលបង្ហាត់បង្រៀនញោមដើមមើលប្រត្រប់ខ្មែរសាលាបឋមសិក្សាកសាងសិទ្ធិជីវិត 99%អាយុហេតុអីបានជាសាលាបឋមនឹងកសាងជីវិតគេថាពីដើមតែមិនទាន់មានក្រសួងអប់រំអ្នកបង្ហាត់បង្រៀនកូនប្រជាជននឹងគឺលោកនឹងឯងចេញពីវត្តអារាមទាំងអស់អ្នកបង្ហាត់អ្នកបង្រៀនហើយតបទៅសពថ្ងៃមនុស្សពិការពិរាខ្វាក់ខ្វាត់ខ្វល់បន្តទូរគុណក៏វត្តជួយនឹងគ្រូញាតិញោមដែលមានកាចគ្រោះចង្រៃឯណាជ្រូកឆ្កែកញ្ចក់មួយកញ្ចក់ប្រាំថាຕົកនៅចង្រៃទីមានຕົកយកមកឲ្យចង្រៃមកលោកក៏លោកទទួលអ្នកខ្លះមានកូនចេះតែអារម្មណ៍ឯណាពលស្លាប់ពេកពួកឧបកិច្ចប្រគិនមកលោកក៏លោកទទួលដែរហើយឡោទៅដល់ដល់សពថ្ងៃមានវិស័យអប់រំរុងរឿងរីកចម្រើនហើយលោកទទួលឲ្យសាសនានៅរៀនរាប់រយរាប់ពាន់អ្នកក្នុងប្រវត្តិរបស់ទៀតញោមគាត់ដែរអញ្ចឹងវត្តអារាមព្រះសង្ឃនិងគណៈកម្មការអាចារ្យដើរតួនាទីសំខាន់តាមិនជឿបើសិនជាសាលារៀននឹងបាក់បែកលែងមានអ្នកជួយជុលលែងមានអីបុកវត្តអារាមធ្វើទៀតដែរនឹងឯងអញ្ចឹងលោកគ្រូបង្ហាត់បង្រៀនព្រៀនបដាល់ទូទៅរឿងមុខយ៉ាងហ្នឹងនេះគាត់ថាវចនៈកមោលោកអត់ធន់ពាក្យដែលគេនិយាយប្រចាំប្រជាអាខ្លះគេថាហេអាកុំសំបត្តិប្រហែល5ខែគ្រូវាមានអីអស់ចាលោកគ្រូលឺអញ្ចឹងហើយធ្វើបន្លឺទៅជីកង់ទៅវិញតោះអាគេជិះម៉ូតូប្រចាំចង់ពួរឡើងក៏អត់ដែរតបចិត្តតបីលោកក៏ដែរអីទៅដល់បង្រៀនទៅគេមើលងាយគេថាមិនក៏ដែរអាចតែចង់ឲ្យគេចេះចេះអត់មុតនឹងវាសម្ដីតែខ្លះទៅវាមានជាគ្រូហើយដល់ឡាមានជាគ្រូគ្រូនិយាយទៅទៅស្ដាប់ហេហើយចឹងហើយគ្រូនោះក៏មានខ្លះដែរលួងតែនឹងអត់មុតហើយបើនិយាយពីក្នុងវត្តក្នុងវត្តអារាមទៅលោកគ្រូខ្លះកាលពីនៅក៏អត់លោកមានបានតិចដល់តែលោកមកពួនខ្លាចជាគ្រូសូនឯទៅអាគេចូលមកពួនក្រោយទៅនិយាយណែនាំគេគេស្ដាប់ស្ដាប់អីលោកឯងកើតទៅបន្តរៀនតិចជាងខ្ញុំទៀតដល់ចឹងទៅក៏អត់ស្មុតសុខចិត្តអត់ស្មុតច្រើនណាស់អត់ស្មុតនឹងពាក្យសម្ដីកូនគេរៀនបកែគេមិនដាល់តបាលគ្រូនេះគេថាមកពីពូជគេល្អប៉ុន្តែបើកូនគេរៀនមិនចេះគេបន្ទោសមកទេគ្រូនឹងវារៀនមិនកើតគេទៅយាយចេះទៅវិញលោកគ្រូមិនដាល់ឃើញបានងាយបានល្អទេយោថាហើយគាត់ទៅធម៌មួយទៀតគេអភិរាកតង្កតាលោកនិយាយទឹកទៅពាក្យដែលបង្កប់ទៅដោយវិរភាពគេអភិរភាពគឺមានជម្រើសទេយោនិយាយឲ្យសាសចេះពិចារណាចេះគិតគូរល្អដល់ទៅពាក្យបល័យពាក្យអីបញ្យល់ដល់សាសឧបមាថាឲ្យកូនសាសទៅរកអភិយៈរកអីចឹងទៅតាមទៅសាសនឹងកាន់តែឆ្លាតបបាយាគុណធម៌មួយទៀតថាណោអដ្ឋាននេះនិយោជេតិលោកមិនដាដឹកនាំឲ្យសិស្សវិនិច្ឆ័យទេប៉ុន្តែមានតែសិស្សទេមិនស្ដាប់គ្រូនាំវិនិច្ឆ័យខ្លួនឯងជាក់ស្ដែងបំផុតនៅក្នុងលោកយើងនេះយើងបានតាំងរឿងក្នុងអសរសាស្ត្រនៃប្រវត្តិសាស្ត្រនៃក្នុងសាសនាអីនឹងមានញាតិញោមជាពុទ្ធបរិស័ទក្នុងវត្តអារាមនីមួយនីមួយលោកគ្រូតែងបង្ហាត់បង្រៀនព្រៀនបដាសិស្សប៉ុន្តែលោកខ្លាចណាស់ដែលថាសិស្សនឹងឯងខលខូចអញ្ចឹងលោកតែងតែបង្ហាត់បង្រៀនដោយល្អ
ដែលលើចាស់ចាស់តំណាលគាត់ថាគ្រូនឹងចូលចិត្តដាក់សភៅធម៌មួយអញ្ចឹងបើថាមានចំណេះវិជ្ជាណាល្អដាក់អាកន្លែងលោកស្ដង់នឹងកន្លែងឆុងទឹកតែនឹងហើយដល់តែណាទៅឆុងទឹកតែយយយឃើញសភៅនឹងបើឆ្លាតបើមើលទៅគឺឃើញអាកន្លែងនិយាយសំខាន់នឹងចលងយកឧបមាថាមានគៀថាអីល្អអញ្ចឹងទៅខ្ញុំណាជឿនកានដាក់ជើងគុកកោនៅនឹងទៀតលោកចូលចិត្តពិសោធន៍អញ្ចឹងដើម្បីតែចង់ឲ្យសិស្សនឹងចរិតវាខុសគ្នានឹងតើណាដែលអាចមានសមត្ថភាពចេះយកចឹងចឹងបើថាបើខ្លះក៏ឆ្លាតបើថាកន្លែងជើងធុកនឹងមើលក៏គាត់និយាយសំខាន់ណាដល់ខ្លួនចឡងយកមករៀនហើយយ៉ាងម៉េចក៏លោកគ្រូមិនបង្រៀនដល់មកតែអាហ្នឹងនិយាយថារៀនមិនដូចគ្នាហើយបើអញ្ចឹងទៅចង់ដឹងបើថានិយាយបង្រៀនតែនេះតែនោះទៅវារៀនមិនកើតចឹងទៅកុំឲ្យមានការទំនាស់តតែហើយអញ្ចឹងតើណាដែលវារៀនកើតឈ្មោះថាវាលួចរៀនពីគ្រូទេមិនមែនគ្រូអ្នកឲ្យទេពីព្រោះតើនឹងអាចចូលទៅច្បាច់លោកអាចចូលទៅក្នុងតែប្រកេតលោកបានជិះឃើញទៅលោកនៅកន្លែងហ្នឹងហើយបើណាមិនដែលចូលវាបំដល់អត់មែនព្រោះមិនដែលចិត្តទុកដាក់នឹងគ្រូហើយអញ្ចឹងលោកគ្រូការពារតំណរួចឆាច់បណ្ឌិតដែលមិនគោរពគ្រូនិងវិនិច្ឆ័យពុទ្ធបរិស័ទទាំងឡាយបើនិយាយពីក្នុងប្រវត្តិសាស្ត្រយើងដែលដីខាត់កំពុងធ្វើនេះរឿងគ្រូនិងសិស្សហ្នឹងញាតិញោមគ្រប់លឺដែលលើនតាកំហុសកោហ្នឹងញោមនតាកំហុសកោឬដេកជួបកំហុសចោដែលចូលប្រហមក៏ដែលចូលសង្គ្រាមគឺដែលចូលមាសនឹងអ្នកតប់នឹងតល់អ្នកតប់សម្រាប់តងហ្នឹងណាដែលចូលសង្គ្រាមខ្លាំងបកាយដែលជួយប្រទេសកម្ពុជាហ្នឹងទីដើមពោះជាមួយនឹងនេនលៃនេនមាសនិងនេនលៃហ្នឹងពោះនៅវត្តត្រៀលខេត្តកំពង់ធំរៀនបកាយទៅជួយរៀនសភៅគ្រូនេនមាសនេនលៃហ្នឹងទៅលើកឃើញអាគារថាល្អល្អលើករៀនចេះប្រែតឡាជាគ្រូកាន់ហោះទៅនៅក្នុងជីភ្នំលឿនរបស់បាទដល់អញ្ចឹងលោកគ្រូដឹងអានេននឹងប្រកាសជាអនាគតទៅរបស់ជាតិមកមកវាយប្រទេសកម្ពុជាហើយចឹងយកមេនមាសនឹងទៅបង្រៀនតាមបៃតងតលបង្រៀនចំណេះវិជ្ជាល្អល្អទៅបង្កលការពីប្រទេសជាតិមេនមាសរៀនល្អដល់តែដឹកមកវិញខ្លាចជាដេជោមាសនឹងឯងដល់ខ្លាចជាដេជោមាសនឹងឬខ្លាចហើយតែដេជោប្រហមកនឹងមកពីមកសម្រាប់នៅព្រះរាជវត្តសម្រាប់តងហ្នឹងអាពួកកាច់មាសនឹងវារំកហើយគ្រូចារ្យអធិការនឹងយកទឹកទៅអាលោះតូនឲ្យពួកនឹងពលាវិញទៅបិញតលកោបាត់នឹងវាស្នាមកពួកកាច់មាសនឹងរំទៅបានគេហៅតែយោប្រហមកតោះថ្ងៃនេះខ្លាចជាតាប្រហមកនោះដែលយោមាសនឹងរៀនល្អចេះដឹងឯមានលៃនោះទៅតាំងខ្លួនឯងជាបល័យកងចាស់លើកតបយកមកវាយក្របខ្មែរបានតែយោមាសនឹងទុកទល់ដល់តែឈ្នះនឹងឯងអញ្ចឹងឃើញតែការដែលមិនគោរពពាក្យគ្រូនឹងនាំវិនាសខ្លួនឯងអញ្ចឹងដូចជាមានលៃជាដើមហ្នឹងហ៎ហើយកន្លែងហ្នឹងបើនិយាយពីប្រវត្តិសាស្ត្រសត្វតំណាក់ខ្លាំងបកែទៀតដីជោដំទិនដែលមុតដីចំនួនបន្ទុំតរវងតំណាក់ស្រុកសម្រាប់តងយើងហ្នឹងហើយដែលជោខ្លាំងបកែគ្រាន់តែចេញពីហ្នឹងទៅហ្មងហើយដល់អញ្ចឹងទៅបានយើងលើកឡើងថាការដែលមិនគោរពគុណគ្រូនឹងវិនិច្ឆ័យគ្រូតែតនិកដល់បច្ចិនិចញាតិញោមជាពុទ្ធបរិស័ទប្រពោទិសាស្ត្រកាលវិជិត្រមុនលោកមានការជំនឿអាពាតហើយស្ដេចនឹងជាបានអាហិចក៏មិនជាដែរដល់អាជាបានសង្ឃាប្រពន្ធទេតាអាយោតែខ្ញុំទៅជួបដល់តាទៅនឹងជាដល់ផ្ដាច់អស់សម្រេចទៅក៏បានឲ្យគេជួយយកទៅឲ្យជួបតាគាត់ទៅជួបតាក៏ជាមែនទៅបណ្ឌិតតាដែលមិនគោរពគុណគ្រូនឹងវិនិច្ឆ័យគ្រូមួយទៀតនោះក៏តែចេះធ្វើស្វាយឲ្យខុសទៅមានតែក្មេងម្នាក់បំរៀនលោកគ្រូនឹងមើលចរិតថារៀនមិនកើតទេមនុស្សនឹងល្មើគុណដល់រៀនវាមិនដឹងគុណឯណោះទៅជួយសម្ដៅម្ដាយម្ដាយចេះតែបញ្ញុកូនអើយបង្រៀនគេផងទៅកូនដល់ម្ដាយបញ្ញុខ្លាំងក៏បង្រៀនទៅដល់តែចេះធ្វើស្បាយទៅដល់ទៅធ្វើស្បាយផ្លែខុសអត់ទៅលួចហើយដល់គេសួរឯងចេះពីណាមកអូរៀនពីតាដល់ឡាមករឹករឹកគ្លេចគុណគ្រូអត់ដល់តែចេះពីលោកគ្រូនឹងមកដល់មិនចេះពីគ្រូនឹងឯនោះខ្ញុំរៀនពីនោះមក
ដល់តាតាពុទ្ធឯងតាមយូរយូរវាតាមមុនអាគមនឹងអស់ទៅទីបំផុតលះអាបតតែស្លាប់យ៉ាងវេទនាទៅនេះខ្ញុំក៏ដែរតែមើលគ្រូចឹងតែពោលទីតាក់យើងជាតិមួយនោះរកទីដេញចបៃជ្រៀងដើម្បីបានកោចឹងម្ដាយចាក់ជ្រៀងមានអាគមតាមមួយនោះក៏ចង់រៀនដែរលោកគ្រូនឹងថាបរិញ្ញាបត្រកើតតែមកតើឲ្យវាចេះទៅលោកគ្រូចរិតថាបងហ្នឹងឯណាទៅលួងម៉ែទេណាលួងលួងទៅម៉ែនោះអាកូនអើយសំរៀងគេមកទៅដល់សំរៀងចេះលោកគ្រូនឹងរកតាមគេឲ្យធ្វើទៀតទៅដាក់ដងឲ្យជៀងក្នុងវាំងចូលជៀងក្នុងវាំងទៅកប់ស្ដាច់ខ្ញុំຕົកប្រាក់ខែស្មើលោកគ្រូខ្ញុំដែរបើមិនឲ្យប្រាក់ខែទៀតជុំលែងជៀងខ្ញុំទៅផ្ទះវិញហើយមិនបានណាឯងចង់បានស្មើគ្រូឲ្យនេះពូចំណេះបាលគ្នាស្ដាច់ថាឯណាឯងចំណេះមិនដល់គ្រូទេតែមើលមិនជឿដាក់ប្រឡងគ្នាស្ដាច់ក៏បថាឥឡូវឯងដាក់ប្រឡងគ្រូនឹងស្ដាប់បើណាចាញ់សម្រាប់ចោលបកាហានទាំងអស់ហើយចឹងហើយតែប្រាប់តំណងដល់គ្រូគ្រូនឹងយកទៅគួយថាຕົកឯងពីដើមដឹងតែឈ្នះហើយបើតែឡើងឯងពីចាស់គ្រៀងលែងតាមដេញលែងព្រោះហើយក៏បចាញ់វាមកគេសម្លាប់អញបាច់ទៅនាំខ្មាស់គេទេចងបោសម្លាប់ខ្លួនដល់តែគិតតែក្រុមចងអស់ចុះឲ្យឯងស្លាប់ទៅម៉ែឪចាស់គ្រៀងបានអានចឹងត្រឡប់មកវិញគិតតែរបស់ទៀតទេការនេះខ្មាស់គេទៅចងបោសទៀតបើចោះទៅឡើងយូរយូរតែញ៉ាំចឹងឲ្យចងអស់ហ្នឹងចាំតែបាញ់ចោះមកដល់បងជួយបងណែលោកគ្រូខ្ញុំនឹងក៏ជាកូនតាលោកគ្រូបជាតិមុនដែរលោកគ្រូទៅប្រឡងក៏ចាំខ្ញុំជួយដល់ចឹងបានក្តាំងថាចាំធ្វើតាមខ្ញុំតែឯងដល់ដល់មកប្រឡងដាក់បោកបោកទៅគេដាក់ស្អីពីឲ្យអង្គុយតែចបាញ់ទៅគ្នាជ្រៀងទៅគ្នាតែតែជ្រៀងជ្រៀងជ្រៀងទៅខាងលោកគ្រូនោះជ្រៀងជ្រៀងជ្រៀងបានដល់អង្គការបិទមួយមកជ្រៀងពីលើដែរអ្នកដទៃគេមើលបានអង្គុយតែលោកគ្រូនឹងមើលឃើញជ្រៀងដបស្មានគ្នាបានឯណោះបដាច់ខ្សែជប៉ៃមួយប៉ាក់តែប៉ុណ្ណឹងលោកគ្រូឯនេះឃើញបដាច់មួយប៉ាក់កាន់តែព្រោះឡើងជាងមុនបានតែបដាច់មួយទៀតប៉ាក់ឯនេះបដាច់ប៉ាក់តាមកាន់តែព្រោះជាងមុនទៅទៀតបដាច់បដាច់អស់នៅតតខ្សែមួយនិយាយពីសម្លេងទឹកចេញមកព្រោះអូយព្រោះយោអាកូនតានោះវាចាញ់លោកគ្រូពេកកលែងឃើញលោកគ្រូបដាច់ខ្សែជប៉ៃមួយបដាច់តាមប៉ាក់ដេញទៅកត្រាកត្រាតាមលែងព្រោះដល់ឃើញគ្រូបដាច់មួយទៀតឲ្យបដាច់ប៉ាក់មួយទៀតកត្រាកត្រាទៀតយោបដាច់ក៏ល្អនៅសោះតែមួយលើមានបានតែមានបត់ពិបាកតែកោទម្លាក់ទៅលើឆាកម្ដងគេបាយតិចអមនៅតឡងទៅថាញោមឯដែរលោកមើលគុណគ្រូវិវិញយ៉ាងហ្នឹងអញ្ចឹងបានជារំលឹកឡើងរំលឹកឡើងវិញប៉ុណ្ណេះគេថាបត់នេះជាការរំលឹកដល់គុណគ្រូដែលគ្រូមានតួនាទីក្នុងវិកេតតកតោប្រពុតក្រុមសំដែងតែមានតួនាទីដល់សោះហ្នឹងតាមយ៉ាងទី1សុវណ្ណេតាំងបលិនតេកលោកគ្រូតែងទូមានព្រៀនបដៅពាក្យល្អល្អដល់សោះទី2សុកសុកឯងតាំងជាបេតិកលោកគ្រូនឹងតែងបង្ហាត់បង្រៀនចំណេះល្អល្អដល់សិស្សឯទី3ឯណោះលោកគ្រូនឹងឯងមិនលះចំណេះទេតាក់មុខតាំងសមុខាយិនោប្រវត្តិចេះអីបង្រៀននោះអស់ពីគួរពីពងញោមជាណាំមើលលោកតាពីដើមក្បាច់ក្បោចម្លាក់សិល្បៈក្នុងខ្មែររត់មកជ្រងវត្តពេលដែលត្រូវមានបីអសនអនខសង្គ្រាមហើយដល់ចប់សង្គ្រាមទៅយើងមករៀនចេះជីវិតទាំងអស់តាំងពីក្បាច់កតុយនេះកតុយហងគ្មានខ្វងក្បាច់ទីទេនេះលើកឯណារៀនចេះជីវិតទាំងអស់អ្នកខ្លះចេះជាងចម្លាក់ជាងធ្វើគាត់ចេះជីវិតពីដើមមិនថាតែប្រទេសខ្មែរទេប្រទេសជប៉ុនដែលល្បីជាងគេក្នុងដែនដីអាស៊ីសប្តាហ៍ថ្ងៃហ្នឹងចប់សង្គ្រាមលោកលើកទី2ជប៉ុនប្រមូលខ្មែរមកដាក់មកទាំងអស់រៀនចេះជីវិតទៅរហូតជប៉ុនរីកចម្រើនខ្លាយប្រទេសដ៏អាចអស់ចានសប្តាហ៍ថ្ងៃផ្នែកខាងវិទ្យាសាស្ត្រហ្នឹងទៅណាអញ្ចឹងកលែងគាត់ហ្នឹងកលែងសំខាន់អញ្ចឹងលោកគ្រូបង្រៀនអស់ចំណេះពីពូពីពងឲ្យតែមានឲ្យបង្រៀននោះទី4មកតាមមកជេសោះបរិយេតេតេកដាចំណងចំណោមមិនហ៊ានពោលពាក្យបង្អាក់ទៅទេប៉ុន្តែលើមុខបង្អាក់គេថាពាក្យម្ដាយពាក្យគ្រូកម្រមានអ្នកមានប្រៃមានជួកម្រពីរស់នៅមុខតោះអញ្ចឹងវាខ្ជិលដូចនេនឯងអាណានិយមនឹងអីតោះមានអាណាគេឲ្យកូនទេខ្ជិលយ៉ាងនេះទៅធ្វើកាយកាត់ប
បន្តគាត់ពីមុខតើទៅណាអាត្មាមានសិទ្ធិមួយប្រការសិទ្ធិអាត្មារៀនចំណាំមិនដែលទៅហើយទេក្រៅចំណាំទៅលើគេនិយាយតាមស្អីអត់បានទេញោមណាអញ្ចឹងណាហើយចំណាយខាងទី5ទេសាសុខប្រតានតាមទេគ្រប់ទិសគ្រប់ទីតែងថាអាសាកតយុសិទ្ធិចេញជីវិតនឹងទៅគេថាអាសាកតយុវត្តថាអាសាកតយុសិទ្ធិគេនឹងមិនឲ្យបាត់អស់ទេអញ្ចឹងបានជាលោកសំដែងមកសាសវិញឲ្យសំមានតួនាទី5យ៉ាងជាមួយគ្រូដែរញោមបុថានេនេះចេះក្រោបទទួលលោកគ្រូពេលនិមន្តទៅនិមន្តមកបច្ចុប្បន្នមនីយៈជូនដំណើរលោកគ្រូទៅលោកគ្រូមកអាចជានិកម្មលើកដៃស្ពះវណ្ណិកម្មស្វ័យសង្គមអភិវឌ្ឍនកម្មស្វ័យសង្គមនៃអង្គ5បច្ចុប្បន្នកម្មការក្រោបទទួលជាដើមឡើងទៅអសតោបាយៈស្ដាប់ពីពេលបដៅរបស់លោកដោយគោរពទៅលោកបានបដៅហើយកុំតតាំងប្រឆាំងជាមួយនឹងលោកចឹងទៅប្រេចារ្យាយៈគូជាបាច់បម្រើលោកដោយការងារកបិកបងសាស្តាចាំទៅក្នុងការនេះអ្នកឲ្យយើងនឹងរៀនយកចំណេះពីឯអ្នកឲ្យយើងនឹងរៀនយកចំណេះពីលោកទៅប្រើការជួយប្រទេសជាតិជួយសាសនារឿងរ៉ាវមានច្រើនណាស់ហើយចឹងកូនតាដែលគោរពគុណគ្រូមានពាក្យបុរាណមួយគេថាពុតគ្រូកំត្រាប់ច្បាប់គ្រូអាយោអានឹងគេថាពុតគ្រូខុសមិនខុសតាមអីញោមណាគេតំណាងពីលោកគ្រូសបអលឹកនិងលោកគ្រូបាទគ្រូគេថាលោកគ្រូសបអលឹកនិងលោកគ្រូសក្រេតមុនហ្នឹងលោកមានការជំងឺឈឺប្រកេះហើយតែលោកឆាន់ហើយលោកយកអាសបអលឹកហ្នឹងមកឃ្វាលចេញអញ្ចឹងទៅយកមកពាក់ប្រកេះលោកហ្នឹងឲ្យវាបាត់ឈឺនោះវាតិចទៅវាបាត់ឈឺប្រកេះហើយធ្វើតែអញ្ចឹងឲ្យតែបានអលឹកឆាន់ដល់តែលោកគ្រូសក្រេតនឹងសកត់ទៅឡើងសក្រេតក្រោយមកទៀតទៅចំណាំហ្នឹងមកឃើញលោកគ្រូសក្រេតអញមុនឲ្យតែបានអលឹកយកមកពាក់អញ្ចឹងឥឡូវអញធ្វើសក្រេតត្រូវទៅធ្វើតាមដែរព្រោះអលឹកស្ដាប់ឃ្វាលសាច់ចេញអស់យកមកពាក់អង្គប្រកេះចឹងរាល់ថ្ងៃឲ្យតែបានអលឹកពីការលោកគ្រូមុនគេពាក់ហ្នឹងគេស្អំក្បាលស្អំប្រកេះក្បាលឈឺដល់ឲ្យឥឡូវគ្មានឈឺប្រកេះផងពាក់ហើយប៉ុន្តែមកពីមិនដឹងឃើញគេពាក់អញ្ចឹងដែរស្មានសក្រេតគេតែងតែពាក់អញ្ចឹងខំពាក់តាមទៅអានេះមិនបាច់យកតាមទេអានោះទុកខុសហើយលោកគ្រូបាទព្រឹងអញ្ចឹងដែរបាទហ្នឹងវាព្រឹងលោកគ្រូឆាន់ហើយលើកបាទហ្នឹងយកមកមើលហើយដល់តែលើកមើលរាល់ថ្ងៃអញ្ចឹងទៅមើលអាកន្លែងព្រឹងហ្នឹងវាប៉ុណ្ណាទៅហើយដល់តែលោកគ្រូសង្កត់ទៅលើកឡើងក្រោយចិត្តធ្វើសក្រេតឲ្យតែឆាន់ហើយលើកបាទមើលរហូតតែបាទលោកក្រោយចិត្តទេញោមបាទចិត្តផងតែលោកស្មានថាសក្រេតគេតែងតែលើកអញ្ចឹងតែឆាន់ហើយលើកអញ្ចឹងលោកខំលើកតាមដែរតែអញ្ចឹងបានធ្លាប់គេហៅតែលោកគ្រូបាទគ្រូលោកគ្រូសបអលឹកអានេះយើងមិនឲ្យធ្វើអញ្ចឹងទេឥឡូវយើងជាសះពាក្យថាសះហ្នឹងវាជាប់ពាក្យថាកូនសះតែអាម៉េចកូនអាម៉េចសះញោមកូនសះក្នុងទីនេះបើយើងគិតពីពាក្យថាកូនមួយម៉ាត់ចែកមកវាមាន4កូនគេហៅថាអត្តជាក1ខេតជាក1តនកៈ1ហើយនឹងអន្តេវាសកៈ1អត្តជាក់គឺកូនកើតពីខ្លួនយើងញោមណាកូនកើតពីខ្លួនចែកជា3ទៀតអនុចិត្តបុត្រអវៈចិត្តបុត្រអតិចិត្តបុត្រអនុចិត្តបុត្រអវៈចិត្តបុត្រអតិចិត្តបុត្រទឹកតែមានធម៌4រៀងខ្លួនទៀតហោះហើយមួយទៀតហៅថាខេតជាក់កូនក្នុងខេតកូនក្នុងខេតនឹងបានថាលោកចវាយខេតលោកចវាយក្រុងឬក៏លោកមេឃុំមិនថាយើងជាកូនចៅលោកអើអានឹងកូនចៅអញហើយហើយច िवा យខាតទៅមានកូនចៅច िवा យខាតអញ្ចឹងយើងជាកូនដែរកូនរបស់ច िवा យខាតគឺកូនចៅច िवा យខាតដូចលោកគ្រូសុខាអញ្ចឹងក៏ជាកូនចៅយើងជាកូនចៅគ្រូសុខាដែរមួយទៀតគេហៅតិនកៈកូនដែរកូននឹងសុំគេមកអញ្ចឹងគេហៅកូនឈរឬក៏គេហៅកូនអញ្ចឹងអានឹងក៏កូនដែរឯកូនមួយទៀតគេឲ្យឈ្មោះហៅថាអន្តេវាសកៈនឹងគឺកូនចាស់នឹងហើយយើងទួលនេតិជាកូនចាស់ត្រូវគោរពប្រណិប័តទៅតាមទួលនេតិទាំង5យ៉ាងដោយដឹកញាតញោមធ្លាប់ចេះដឹងហើយឥឡូវខ្ញុំបកករណាសំដែងរឿងនេះនឹងលើកឡើងពីការអនុវត្តក្នុងស្រុកខ្មែរយើងខ្លះ
ស្រុកខ្មែរយើងក្នុងពិធីបូជាសពនីមួយនីមួយគេតែងតែមានពិធីទាំងហែសពគេមានធ្វើមេនគេមានភ្លេងគេមានអីសពយ៉ាងទាំងអស់តើគេធ្វើនឹងដើម្បីអីពុទ្ធបរិស័ទអាត្មានឹងលើករឿងខ្លះខ្លះមកនិទានជូនដូចជាការដែលញាតិញោមកំពុងធ្វើនឹងការដែលសពស្លាប់ទៅសុគតទៅគឺតែងតែមានទៀនធូបស្លាព្រឹងដាក់នៅលើដើមទ្រូងរឿងនេះបើតាមរឿងគេដាក់តាំងពីមុនស្លាប់ញាតិញោមជាកុហកក៏ដូចគ្នាដែរតាំងតែយើងដាក់ការពីមុនស្លាប់មិនទាន់បានដល់ស្លាប់ហើយក៏យើងដាក់ដែរមានទៀនមានធូបមានកាបនេះដាក់នៅលើដើមទ្រូងនឹងអានឹងប្រយោជន៍ដើម្បីអីគេថាឲ្យទៅនាមសកាថ្វាយបង្គំទៅដល់ចូលឡាមនីចែកដីនៅឋានតាបតាំងឯណោះរឿងរ៉ាវនឹងញោមប្រុសរបស់ពិឃោមអងនោះបាញ់សັດ55ឆ្នាំហើយហើយលោកកូនជាទៅលួងញោមមកញោមញោមឯងចូលវត្តចូលវាមកអេអត់ទេអត់ចូលទេលោកធ្វើអីប្រែងទៅលោកទៅខ្ញុំអត់ចូលទេដល់អញ្ចឹងទៅប្រាប់ទៅគាត់នឹងឈឺធ្ងន់ចិត្តប្រាប់ទៅស្រែកឲ្យលោកជួយលោកកូនហើយជួយញោមផងលោកកូនដល់ទៅលើថាលោកហើយឲ្យជួយអញ្ចឹងទៅហើយខ្ញុំហើយជួយអញ្ចឹងលោកក៏ឲ្យសាមណេរជួយតែញោមនឹងដាក់មកឲ្យសាមណេរទៅរកទានធូបកាភីអីបានអញ្ចឹងទៅដាក់នៅលើដៃគាត់ទៅញោមចាំស្ទះស្វាយង្គមតាមអាត្មាលោកថាមួយម៉ាត់មួយម៉ាត់ឲ្យស្ដាប់សូមគោរពស្វាយង្គមចំពោះព្រះពុទ្ធចំពោះព្រះធម៌ចំពោះព្រះសង្ឃព្រះត្រៃមហាពុទ្ធិព្រឹទ្ធអញ្ចឹងទៅគាត់ទៅប្រាប់ទៅគាត់នឹងស្រែកថាលោកម្ចាស់ជាលោកម្ចាស់មានទៅគ្រាមមកច្រើនណាស់លោកម្ចាស់ជាលោកពីខោនេះក៏អញ្ញឹងតាមរេក៏ជាទៅក៏ស្រាប់តែស្លាប់ពេលហ្នឹងទៅបើតាទីចងល់ដល់អ្នកនៅក្បែរហ្នឹងគេសួរចុះអាម៉េចបានជាលោកអញ្ញឹងហើយអាម៉េចបានជាគាត់ត្រែងឲ្យជាគាត់ថាមានទេមកហែហមលោកថាចេះលោកថាទេវតាហ្នឹងមកហែហមគាត់ទៅថាសួរប៉ុន្តែគាត់មើលឃើញទេវតាសត្វស្រីស្រីតាខ្លាំងបាត់ជាមួយលោកបានទៅឲ្យលោកជាអាយលោកកាយញញឹមនេះមកពីក្រែងអតដល់សាឃើញឪពុកបានទៅតាមទូខ្ញុំក៏ដែរអរមនុស្សចិត្តខ្លាំងមាន3នោះយកកាប់មួយកាប់មិនមិនសតិមិនមួយនោះអញ្ចឹងតែចុងក្រោយនឹងទៅតាមទូបានគេទម្លងដាក់ឡាព្រួយមកទៅសប្ដាហ៍នឹងអញ្ចឹងទៅក្រោយពីពេលមានមនុស្សខ្លាំងទៅយើងមានវិធីមួយទៀតដាក់កងបើមនុស្សសាមញ្ញគេដាក់កងតកងកពើដាក់នៅខ្លោងវាចូលឡោះបើខ្លាំងប្តីគេដាក់ខាងស្ដាប់កងមួយបើខ្លាំងប្រពន្ធគេដាក់ខាងឆ្វេងបើអស់ប្រពន្ធអស់ប្តីទៅហើយគេដាក់ទាំងពីរទៅមកបើចំណែកខាងពីខុសស្បងគេដាក់ទុំព័រដូចស្បងឬក៏ទុំមានក្បាច់មានក្បោដើម្បីចម្រើនចម្រើនទៅតាមឋានៈរឿងប្រវត្តិនៃការដាក់ទុំនេះមានប្រភពយ៉ាងច្រើនមានប្រភពមួយនោះថាកាលទីប្រអប់គង់នៅនឹងមានកពើនោះវាចូលទៅសពនោះបងមិនឲ្យពោះទៅកពើទាំងពីរហ្នឹងពីអ្នកប្តីប្រពន្ធហ្នឹងទុំបោជាជីវិតបើតាណាខ្លួនស្លាប់ទៅឲ្យវាយកស្បែកធ្វើទុំបោជាពុទ្ធសាសនាដល់អញ្ចឹងទៅអានឹងវាគាត់តែមានរឿងអញ្ចឹងទៅកពើនឹងវាស្លាប់ទៅគេយកស្បែកហ្នឹងមកបូជាពុទ្ធសាសនាអញ្ចឹងទៅអានេះវាគាត់តែដំណាមមកចេះទេមិនដែលបានឃើញក្នុងបីដកនេះយល់ណាប៉ុន្តែដល់ទៅរឿងមួយទៀតរឿងដែលយើងមើលពីសបក្រៅគឺរឿងសញ្ញាសម្គាល់ឲ្យយើងងាយចំណាំឲ្យដឹងថាកន្លែងហ្នឹងមានមនុស្សស្លាប់ឬមានលោកប្រកបអានេះក៏យើងមើលពីក្រៅប៉ុន្តែមើលពីក្នុងតែដាក់ហ្នឹងមានអត្ថន័យច្រើនអត្ថន័យទី1គេថាគ្រប់ម្ចាស់ទឹកម្ចាស់ដីអង្ការដែលវាស្ដាច់ក្រុងពលីប្រែកលាទៅជាកពើវាមានរឿងវិទានជាប់ពីសាសនាព្រាហ្មណ៍ទេអង្ការនោះស្ដាច់ក្រុងពលីហ្នឹងគេតំណាថាប្រពន្ធយើងទៅបាត់បានដីហើយនាំឲ្យបងឈៀនណាបានសមានយកម្ដងទៅបងលេងរិទ្ធជាមជ្ឈិមគាត់ខានដីដល់ចឹងឲ្យដីមកបងទៅហើយនាំប្រែកលាជាកពើគេចំណេញត្រាចាក់កបាលហើយចឹងបានគេថាគ្រប់ម្ចាស់ទឹកម្ចាស់ដីហ្នឹងរំលឹកទៅដល់កពើហ្នឹងបានគេទៅទៅកពើអានេះសាសនាព្រាហ្មណ៍ខ្ញុំណា
អបដល់ព្រះពុទ្ធសាសនាយើងក្នុងប្រទេសកម្ពុជាដែលមានជាប់រឿងរ៉ាវពីរឿងព្រះនាងវរព្រះចំនួនបច្ច័យចេថាទី2តលិននៅអតុកយើងនេះហើយមានព្រះនាងវរព្រះដែលថាព្រះនាងកំពុងឈូកដាក់ប្រពន្ធនេនធនវិលេទៅនោះគេដេញចាប់អស់7យក7ថ្ងៃលះរតនគរីដុលគរីមកចាប់បាននៅចេះក្រុមក្រុមសពយកគេលះមើលកូននឹងទៅក៏វាស្លាប់បាត់ទៅគេកសាងព្រះនាងសព100កសាងចេះដៃព្រះនាងវរព្រះនៅតំណនោះហើយគេយកអាស្បៃក្រពើនឹងដាក់តាំងពោជានៅតំណដល់ទៅពីមុខចេះដៃដល់អាស្បៃក្រពើនឹងពុកអោយទៅគេដាក់ឋានៈធ្វើដូចស្បៃក្រពើនឹងក៏វាជាប់កោមកអញ្ចឹងក្នុងប្រវត្តិសាស្ត្របស់ខ្មែរយើងមួយដែរខ្លះគេថាយកតាមរឿងនឹងបន្តតែយើងដាក់នឹងវាថារឿងបន្តវាមិនបញ្ហាទេចុះកន្លែងខ្លះក្រៅវិបន្តក៏ដាក់ដែរនោះរឿងអីថាក្រៅវិបន្តក៏ដាក់ដែរនឹងដល់ថាយើងយល់ទៅរឿងក្នុងតារាមួយគេថាការពារកំឲ្យមានព្រៀងអសរកាយបិទតាមានការចាច់មកអស់លោកបងយើងកុំឲ្យមកយាយីបងយើងពេលព្រោះចំណត់ផងមានតោកោតាមចែកដី84000បាត់ដីអាឯឆ្លងហ្នឹងមានមួយនៅតាមប្រាក់ហ្នឹងមេតាបតាថាចុះមករបស់មកដល់ពួកព្រៀងពួកកោអស់លោកតាមវិធីបងទេអត់ប្រហែលមានរឹកលោកលេងមានហ្នឹងឯណាណៃម្ដងមកតែចាប់មានហ្នឹងអាមានហ្នឹងប្រែកលាជានេះរៀបតែខំអស់ប្រពុតថាអស់ប្រពុតថាប្រែកលាជាគ្រុតតែចិត្តនេះរៀបនឹងវិញដេញចោតដេញឡើងចាប់គ្នាបានទៅចងចោតនឹងចកេះភ្នំហើយដល់ឥឡូវក៏ប្រពន្ធលោកនិមិត្តយកអំរងស្បែកឆ្កែមកនិមិត្តឲ្យជាជាខ្សែចំណងចោមាននឹងជាប់ទាំងភ្នំព្រោះអាស្បែកឆ្កែវាស្អុយយូរហើយអញ្ចឹងបានតាតាដែលគាត់ចេះគេហៅថាមានគៀថាចំណងព្រះឧបគុណទេញោមដល់អាមាននឹងវាស្អុយវាធំទៀតជាងមកអាស្បែកឆ្កែយូរដល់អាមាននឹងវាអស់កម្លាំងណាស់ស្បែកឆ្កែជាងទៅវិញបោកភីងទាំងភ្នំអត់ដល់គេស្អុយវាទៀងមកទៀតទៀងទៀងយឺតយឺតយឺតអស់កម្លាំងបោកភីងទៅទៀតតែអង្គប្រពុតទេមកនៅខាងការប្រពុតគង់នៅឯឡើងមកចាច់ចោលគេមកណែតតៃថ្ងៃទេឥឡូវប្រពុតលែងតតៃចាច់តៃទេមកអញ្ចឹងសុំចោលចាញ់ហើយចាប់ពីពេលហ្នឹងទៅបងឲ្យសុំតលែងវិញមកបាទប្រពុតតាមទុកថាឥឡូវណែចំណាំទុកហ្នឹងចាប់ពីពេលណែទៅមានពិធីបន់ពិធីអីចំណាំមើលបើគេដល់ទុកណែមិនបាច់មកប្រពុតទេគេក៏ឆ្ងាយទេមកអញ្ចឹងឲ្យតែមានបន់គេដល់ទុកជាសញ្ញាហ្នឹងកុំឲ្យមានពុកមាអមនុស្សយៈទេវាសាច់ការកលៃកាច់ចាច់មកអស់ហ្នឹងបានទីវាមានជាប់នីតិដាក់ຕົងនឹងមករឿងឡើងនឹងមានវែងឆ្ងាយមកសង្ខេបជូនរឿងប្រវត្តិຕົងនេះមកប៉ុណ្ណេះតទៀតនិយាយពីរឿងខែយើងមានលោកអភិធននិងមេតិការរឿងនេះកើតឡើងនៅនគរណាំស្នោប្រទេសសៀមនេះយោលោកពួនអង្គហ្នឹងស្និទ្ធស្នាលជាមួយស្ដេចនគរណាំស្នោហ្នឹងដល់ស្ដេចក្នុងប្រកួតទៅជ្រះថ្លាពេកយកទៅចូលរួមខែស្ដេចគេដែរហើយវាអត់អីទៅទៅពិភាក្សាជាមួយអ្នកចាប់ចែកកម្មវិធីក៏រៀបចំអញ្ចឹងទៅដាក់មកអង្គចាស់ហ្នឹងធ្វើជាអភិធម្មទៅពួនអង្គទៀតធ្វើមេតិកាទៅពិចារណាផលទៅក៏ជាប់ជាទំនៀមនឹងធ្វើទៅរបស់ថ្ងៃហើយពិធីមានប្រាយលៀកអានឹងប្រាយទៅរាយពេញផ្លូវទាំងអស់លោកបងត្រាយថាឆ្អឹងរបស់មនុស្សយើងនឹងរាយពេញផែនដីអញ្ចឹងជាតិនឹងយើងកើតនៅកំពង់ស្ពឺស្លាប់នៅកំពង់ស្ពឺជាតិក្រោយយើងកើតនៅតាកែវស្លាប់នៅតាកែវឆ្អឹងយើងចោលនៅតាកែវជាតិក្រោយទៀតកើតនៅពោធិ៍សត្វស្លាប់នៅពោធិ៍សត្វឆ្អឹងយើងរាយនៅពោធិ៍សត្វអញ្ចឹងយើងមិនដឹងតាមកំណើតពីដើមណាមកទេយល់ហើយអញ្ចឹងតាមស្លាប់តាមស្លាប់រស់មិនឈ្នះពោធិ៍របស់ថ្ងៃនឹងចង់យើងរៀបពេញផែនដីបានពីប្រៃរៀបនឹងហោះអាកន្តោស្បូវធ្លាក់នេះពីដើមគេដាក់ពីមឈូសឲ្យមនុស្សអ្នកហែមកជាកាន់អានឹងជានិមិត្តរូបសញ្ញាថាយើងនឹងជីវិតយើងដូចជាវត្តផ្ទះកាលាអញ្ចឹងមានវេថ្ងៃនេះវេគេថ្ងៃក្រោយវេយើងបន្តគ្នាអញ្ចឹងគេមិនគាត់ពីទីក្តីស្លាប់នឹងទេទេសកាសកាជូនអញ្ចឹងលោកណាអ្នកមានជាតិត្បូងហ្នឹងបញ្ជាក់ថាពីទៅវាស្ឹកអស់ទៅអស់ទៅដោយអាយុសង្ខារយើងអញ្ចឹងអញ្ចឹងយើងខំកសាងសុខភាពហើយរឿងរ៉ាវផ្សេងពីនេះទៀតក៏នឹងមាន
ើងមានពិធីសូត្រស្មោកដល់អភិធម្មឯនេះក្មេងៗមិនបាច់ខ្លាចទេក្មេងៗខ្លាចលើកពីស្មោកដល់អភិធម្មនាំគ្នាខ្លាចអត់ទេញោមអ្នកណាតាំងចិត្តតាមព្រះអភិធម្មទៅគោរពជាជាងមកជំនាញពីផ្ទះអត់បានគាត់បានអត់ណោះហើយចាំតែទៅនោះឲ្យយើងស្ដាប់មានការសង្វេគពីអាយុសង្ខាររបស់យើងខំធ្វើបន់ហើយម្យ៉ាងទៅរំលឹកពីរឿងរ៉ាវប្រពន្ធរបស់ចាំអ្នកជួយសូត្រក៏បានគាត់អ្នកស្ដាប់ក៏បានគាត់មុននឹងបញ្ចប់និយាយពីរឿងភ្លេងខែបន្តិចភ្លេងខែនៅក្នុងប្រទេសកម្ពុជាយើងវាមានភ្លេងខ្លងខែភ្លេងខ្លងយោភ្លេងកកកភ្លេងកកជ្នះនិងភ្លេងជ្នះជ័យសត្វភ្លេងសម្រាប់ក្នុងពិធីហែទាំងអស់ហើយគេនិយមពេញចិត្តសម្បត្តិភ្លេងខ្លងខែនិងខ្លងយោបើខ្លងយោគេលេងតាមពិនទៀតបើខ្លងខែគេឋានតម្លៃមកទៀតតម្លៃណៃគេនោះញោមតម្លៃខ្លងខែអាភ្លេងនឹងហេតុអីបានជាគេលេងអញ្ចឹងគេនិពន្ធកាលពីណាមកញោមអញ្ចឹងញោមចាំដោះស្រាយណាហេតុអីបានជាប្រងបែកនឹងពៀនទៅនៅខែតតាហេតុអីប្រងបន្តខែតតាហេតុអីប្រងត្រាស់ដល់ខែតតានេះជាប្រស្នាមួយញោមគិតដោះស្រាយឲ្យមែនទេខែពិសាជាដើមរដូវខែពិសាជាដើមឆ្នាំខែពិសាជារដូវភ្លៀងផ្លឹកឈើដែលជ្រុះអស់ចេញជួយខែពិសាចេញការនៅខែពិសារដូវរាំងស្ងួតចាស់ដូររដូវថ្មីនៅខែពិសាឆ្នាំចាស់ផ្លាស់អស់ចេញឆ្នាំថ្មីពីដើមនៅខែពិសាគេប្រៀបធៀបបណ្ណាជីវិតយើងចាស់ផ្លាស់ថ្មីយ៉ាងដែរបានប្រអងប្រេងទៅពីនៅក្នុងខែពិសាផ្លឹកឈើព្រៃលំពីនេះជ្រុះអស់រលីងហើយខែពិសាលក់រួចថ្មីឡើងវិញបងប្រេងទៅពីដំណើរពីនោះឲ្យយើងឃើញថាជីវិតចាស់ទៅត្រូវខ្លាំងហើយតាមថ្មីយ៉ាងហ្នឹងអ្នកទីតែភ្លេងខ្លងខែជាតម្លឹងមើលថាសត្វរីកណ្ដឹងខែណាក៏វិយមដែរប៉ុន្តែវិយមខ្លាំងជាងគេបំផុតគឺខែពិសាញោមមិនជឿទៅអង្គរវត្តខែពិសាមើលចុះយំតហឹងពេញនៅអង្គរវត្តជាដើមឬក៏នៅព្រៃលុកមនីប្រទេសឥណ្ឌាខែពិសារីកណ្ដឹងយំខ្លាំងជាងគេពេលបងប្រេងទៅពីផ្កាជើងផ្កាព្រៃរីកចេញមកបាត់ជុំតហឹងពេញព្រៃក៏ប្រាក់រំពើញាប់ញ័ររីកណ្ដឹងជុំអស់សម្លេងយ៉ាងខ្លាំងរលំរលោចនៅក្នុងព្រៃនោះធ្វើឲ្យអារម្មណ៍អ្នកនិពន្ធនឹកថាបាត់រីកណ្ដឹងជុំតបដាយព្រះអង្គប្រេងទៅពីអញ្ចឹងទៅគេក៏នាំគ្នាបង្កើតជាតម្លៃខ្លួនអស់យ៉ាងពេកចលាយថាដូចជារីកណ្ដឹងជុំតបដាយពេលបងប្រេងទៅពីអញ្ចឹងឯងខែពិសាជាខែព្រៀងតាមឆ្នាំមានមេឃរលំធ្លាក់មកបេះតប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 នៅលើស្លឹករាំងភ្នំធ្លាក់ពីស្លឹកចាស់មកលើស្លឹកថ្មីបានជាគេបង្កើតកងធំកងតូចវាយទៅលើបេះតបបេះតបនឹងជានិមិត្តរូបថាធ្លាក់តាមឆ្នាំវានឹងធ្លាក់មកហើយយូរយូរម្ដងគេលើស្នោតកោធំបាច់ក្រឹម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 នឹងហើយជាផ្គរដើមឆ្នាំឆ្នាំចាស់ផ្លាស់ចេញចូលដើមឆ្នាំឆ្នាំថ្មីឲ្យពិចារណាអាយុរាងកាយបាត់របស់យើងនឹងខ្លះចេញទៅគ្នាយ៉ាងដែរអញ្ចឹងកម្មវិធីទាំងអស់ដែលបុរាណលើកឡើងទុកក៏មានអត្ថន័យញោមប៉ុន្តែយើងមិនអាចដកស្រាយអត្ថន័យទាំងនេះឲ្យបានក្នុងពេលវេលាគ្រានេះទេដូច្នេះហើយបងប្អូនទាំងអស់ដែលកើតឡើងពីការសម្ដែងធម៌ប៉ុណ្ណេះបន្តជួបព្រះដែលជាប្រគំជាម្ចាស់ព្រះនាមសពបុគ្គលោកអតិថានទៅនៅទីកន្លែងណាហើយក៏សូមឲ្យទេវតាជួយនាំតំណាងបងប្អូនទាំងអស់កូនចៅសាគុណបានធ្វើក្នុងទីនេះឧទ្ទិសប្រគល់ទៅដល់ព្រះដែលជាប្រគំអតីតសម្តេចព្រះសង្ឃរាជជួនណាដែលជាអបោសាសដ៏កំពូលប្រចាំប្រទេសកម្ពុជាគបដាក់ឡើងនៅដែនដីនៃខេត្តកំពង់ស្ពឺនេះដែរព្រមទាំងព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលមានព្រះវត្តមានជួយជាតិជួយសាសនាទាំងអបាលអាមានទទួលអនិច្ចធម៌ទៅសូមឲ្យបានចំណែកបុណ្យនេះផងដែរវរៈជនវរៈសាសនាហាជាតិលោកអបញ្ញាលោកមេតតធំធំដែលបូជាពលិជីវិតដើម្បីជាតិសាសនាបន្តស្នាដៃទុកឲ្យយើងរាល់ថ្ងៃនឹងឯងលោកបានអនិច្ចធម៌ទៅហើយសូមជូនបុណ្យកុសលដល់លោកដោយសម្បត្តិទុកក្នុងខា
ៀនឪពុកនេះម្ដាយដែលស្លាប់ទៅហើយក៏សុំឲ្យបានផលនេះទៅជូនទៅឲ្យគ្នាអាយពុទ្ធកោរបស់អការណាគ្រប់ព្រះអង្គព្រះដែលជាប្រគុណព្រះអនុគុណគ្រប់និងញាតិញោមដែលមកចូលរួមទាំងចាស់ទាំងក្មេងក្នុងកិច្ចការកសាងមហាបុរសធម៌នេះបាត់ណានៅសម្បត្តិណាសុំឲ្យបានសម្បត្តិនោះសូមបានសុខបានចម្រើនមានកូនសិទ្ធិកូនល្អប្រកបដោយប្រឡងធម៌កុំឲ្យជួបសត្វពុកជាមួយនឹងពាក្យអសប្បរោះកើតជាតិណាណាជួបតែនឹងព្រះប្រទះតែនឹងធម៌ជួបតែអ្នកល្អជារៀងរាល់ជីវិតកុំឲ្យស្បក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 កើតជាតិណាណាកុំឲ្យល្ងឹតកុំឲ្យល្ងងឲ្យសោះគឺស្វាងចាស់ពីពេលនេះទៅលែងទៅរស់លែងទៅប្រែធ្វើដំណើរតាមបដិជាប្រគុណជាម្ចាស់ធ្វើដំណើរតាមប្រគុណជាម្ចាស់ទៅរកបរមសុខដូចគ្នាអស់លោកតាមពីជើងជាក្រាមជើងឆ្នាំអ្នកខ្វល់ខ្វាយប្រដៅជារត់ទឹកថែប្រអប់ថែអំបើថែវិជ័យចិត្តបលែផ្លែជួយលៀងចាស់លៀងឆ្នាំលៀងបាត់លៀងពេអ្នកជួយខ្វល់ខ្វាយប្រដៅជា